បងប្អូនទាំងអស់គ្នាថ្ងៃនេះគឺនាងខ្ញុំចង់ទៅរក oyster ស្រស់ៗយកមកញ៉ាំហើយជាលើកទី1ដែរតែទៅរក oyster ខ្លួនឯងប៉ុន្តែមុននឹងទៅរក oyster ខ្ញុំចង់សួរពួកគាត់អ្នកនេសាទ2 3នាក់ដោយសារមាន fan ខ្ញុំម្នាក់2នាក់ហ្នឹងគាត់ថាពួកគាត់លាបថ្នាំសក់ក្រហមឥឡូវខ្ញុំសួរគាត់ទៅមើលបើគាត់ប្រាប់ត្រង់និយាយទៅពួកគាត់អ្នកត្រង់នេះមកសក់សក់ក្រហមបងប្អូននេះសក់លាបថ្នាំពណ៌មែនអត់ទេសក់ចុះទឹកទៅទឹកវាឆេះយ៉ាងឡើងពណ៌យ៉ាងឡើងពណ៌ឲ្យតអ្នកចុះអត់ទេឲ្យតអ្នកចុះសិតសក់ក្រហមយ៉ាងទាំងអស់ហ្មងអាយ៉ាអូនវាអត់តន់សូវចុះខែហ្នឹងក្រហមទៀតអូខេអត់អីទេឥឡូវនេះបន្ទាប់ពីសម្ភាសហើយនាងខ្ញុំនឹងជិះទូកទៅជាមួយអូនទៅរក oyster ស្រស់មកចែកជូនបងប្អូនទស្សនាហើយសម្រាប់ oyster នេះផងដែរគឺពួកគាត់អត់សូវដែររយដោយសារតំបន់នេះគេអត់ទិញ oyster តែគាត់រយញ៉ាំបានហើយតំបន់គាត់ដូចនេះខ្ញុំធ្លាប់បង្ហាញអញ្ចឹងមានខ្យងជើងមួយងាវភក់មានងាងមានកញ្ឆៀវមានអីចឹងទៅចាហ្នឹងគេទិញតំបន់ហ្នឹងសម្រាប់ oyster ក៏មានដែរប៉ុន្តែគាត់អត់ដឹងយកទៅបោះនៅទីផ្សារណាប៉ុន្តែគាត់ចង់ញ៉ាំអីគឺគាត់ទៅរកខ្លួនឯងហើយឥឡូវនេះខ្ញុំក៏ចង់ញ៉ាំដែរខ្ញុំឲ្យគាត់ជូនខ្ញុំទៅរក oyster ញ៉ាំហើយបានធ្វើវីដេអូចែកជូនបងប្អូនទស្សនាពីវិធីរករបស់គាត់ទៀតចាតោះយើងអូនបាច់យកបាយជើងទៅបានតើណោះបាច់ទេបាច់ជន់ដើរបងចាតែយកជើងទៅយកដើរលើខោសាច់ណែតារាយកនេះមួយអត់ឥឡូវនេះយើងចាប់ផ្ដើមចេញទូកឥឡូវឲ្យបងប្អូនចាចាំទូកបានអត់បានអូខេបងប្អូនទាំងអស់គ្នាឥឡូវនេះគឺយើងយកទូកទៅតែមួយទេមិញនេះគឺយើងយកទូកមកពីរឥឡូវយកទូកទៅតែមួយហើយនឹងខ្ញុំទៅមើលគាត់មើលវិធីគាត់រាវរក oyster ទាំងអស់គ្នាចាធ្លាប់តែញ៉ាំឥឡូវនេះបានមករកផ្ទាល់ហើយបានធ្វើវីដេអូចែកជូនបងប្អូនទស្សនាទៀតអូនអានេះមុខវារៀងទាបពេកណោះបានយើងជិះទៅវារៀងនេះគួយមុខពេកបើយើងគួយក្រោយអីទេយ៉ាងហើយទៅវិញបងប្រុសគួយក្រោយបងស្មានទៅទូកនេះធំតែដល់គាត់ស្វិនតែគ្នាមែន3 10យើងត្រូវជាមួយទឹកដែរទឹកច្រើនអត់អូនហ្នឹងហ៎ដែលនេះខ្ញុំធ្លាប់ប្រាប់បងប្អូនពីដំបូងម៉ាស៊ីនខ្យល់នេះផ្សេងម៉ាស៊ីនទូកធ្វើដំណើរផ្សេងម៉ាស៊ីនខ្យល់នេះគឺជាម៉ាស៊ីនដែលយើងបច្ឆេះហើយវាមានខ្យល់អុកស៊ីហ្សែនយើងចុះលុបទៅខាងក្រោមទឹកដើម្បីរាវរកអីដែលនៅជ្រៅចានេះគឺជាវិធីរករបស់គាត់ណាបងប្អូនខ្យងជើងមួយគាត់រកយ៉ាងដែរគាត់ត្រូវប្រើពេលវេលាលុបនៅក្នុងទឹក5 ទៅ 6 7 ម៉ោងហើយមិនមែនថាគាត់រកបានមែនគាត់លុបគ្នាបានព្រាមនេះតែមិនមែនថាលុបថា 6 7 ម៉ោងមិនគាត់ងើបទេមែនទេបងប្អូនគាត់លុប
រយៈពេលដែលគាត់រកគឺ6ដល់7ម៉ោងនេះ oyster ហើយបងប្អូនឃើញទេអូនេះធម្មជាតិបិទទេនេះវ៉ាមករក oyster ញ៉ាំខ្លួនឯងអូនៅខែមកអូបកាយអូបកាយអើយអាចច្រើន Ê, tụi tôi quá. អូនបានអត់អូបងប្អូនណាយធ្លាប់តែញ៉ាំឥឡូវនេះមករកផ្ទាល់ចាអីហ្នឹងនិយាយទៅគឺពេលខ្លះគិតថាការងារវាស្រួលបងប្អូនគ្រាន់តែទៅរក oyster រកអីប៉ុន្តែពេលដែលយើងមកឃើញជាក់ស្ដែងពេលដែលពួកគាត់លឹបទឹកគាត់ខំប្រឹងជំនួចយកមកគឺពិបាកចាហើយបាទនេះមកទៀតហើយបងប្អូនបានខំវ៉ាវថ្ងៃណាចង់ញ៉ាំ oyster តែប្រាប់គាត់ឲ្យគាត់រកឲ្យកុំមកគាត់ផ្ញើឲ្យធម្មជាតិគាត់ជំនាញលឹបទឹកបងប្អូនគាត់នឹងជំនាញមួយថ្ងៃគាត់លឹបទឹកតាំងពីម៉ោង6ព្រឹករហូតដល់ម៉ោង1បើអូម៉ោង1ម៉ោង2
ចេញមកចានេះវាមានសងខាងឡើយនេះនៅក្នុងទឹកហើយគាត់ថាមានធំខ្លាំងនៅឯកណ្ដាលសមុទ្រចាហើយវាមានថ្មដែរគាត់ថានៅហ្នឹងធំខ្លាំងបើមានឱកាសលើក្រោយខ្ញុំនឹងទៅរកកន្លែងថ្មដែរហ្នឹងហើយនឹងទៅរក oyster ដើម្បីចែកជូនបងប្អូនទស្សនាផងដែរវិធីរកកន្លែងទឹកជ្រៅរបស់គាត់ហើយនឹងបាន oyster ប៉ុណ្ណាអញ្ចឹងណាហើយនឹងខ្ញុំនឹងទៅជើងក្រោយម្ដងទៀតចាដល់យើងបងប្អូនបានហើយប៉ុន្តែក៏ច្រើនដែរចាគាត់ថាយើងអត់សូវបានធំទេបានល្មមតែយើងញ៉ាំបានចាអញ្ចឹងចាំទៅគាស់ញ៉ាំនៅឯផ្ទះជាមួយនឹងខ្ញុំទាំងអស់គ្នាមកសាច់Đầu dưới là camera khó có một cái nữa. Rồi, không có 20 nữa. Mình có bắt nó ngày mình chân như nó chân nha wow mình sạch con xài chè phi mất phi nước sạch như là bơm nhắm ấy con nắng và nắng một chà đại tôi thấy bọc con đây là sao riêng tinh sao rồi tinh sao đi sạch rồi sao tinh sao mới đượcបងប្អូនទាំងអស់គ្នាបន្ទាប់ពីនាងខ្ញុំទិញ oyster មកហើយធ្វើញ៉ាំខ្លួនឯងណាយើងត្រូវមានត្រួយធំធេតត្រួយធំធេតខ្ញុំអត់ទិញគេទេគឺខ្ញុំបេះនៅលបងផ្ទះខ្ញុំធម្មជាតិហើយឡើងខ្ចីដោយសារយើងកាត់ដើមវាប្រឡំទៅវាលាស់មកវិញខ្ចីហើយសំធ្លាក់ភ្លៀងមកប្រហែលមេទៀតវាហត់តែល្អអញ្ចឹងទៅខ្ញុំត្រូវមានត្រួយធំធេតហើយនឹងខ្ទឹមពងប៉ុន្តែខ្ញុំមកបេះត្រួយធំធេតសិនបងប្អូនបានខ្ញុំទៅពងខ្ទឹមហើយពងក៏ខ្ញុំខ្ទឹមក៏ខ្ញុំអត់ទៅទិញគេដែរដោយសារខ្ទឹមដែលយើងទិញគេវាអត់ស្រួយឆ្ងាញ់ដូចយើងធ្វើខ្លួនឯងទេហើយផ្អែមទៀតអូយណាខ្ចីល្អកាត់ពីណានេះលោកតាដែលគាត់នៅចិត្តផ្ទះខ្ញុំគាត់បេះយកទៅអស់ខ្លះហើយបងប្អូនស្នាមគាត់កាច់ហើយលាស់មកថ្មីទៀតគាត់បេះយកទៅលក់នេះវាខ្ញុំចង់ញ៉ាំខ្ញុំបេះខ្លួនឯងនេះវាបែកខ្នែកចេញមកគឺខ្ចីយ៉ាងហ្មង ហើយបងប្អូនឃើញដូចច្រើនទេណាអ្នកផ្ទះខ្ញុំសិតអ្នកចូលចិត្តដើមធំថេតនឹងធំលឿនហ្មងដើមធំថេតនេះក្រៅពីយើងយកមកញ៉ាំ oyster
គឺជៀនលក់ដែលយើងញ៉ាំជាមួយនឹងនំបញ្ចុកស្លខ្មែររបស់យើងត្រូវខ្លាំងបំផុតបងប្អូនហើយវាឆ្ងាញ់ចាខ្ចីវ៉ាវទូចល្មមមិនសូវធំទេបងប្អូនតែវាល្មមមានសាច់ញ៉ាំណាខ្ចីល្អបងប្អូនឥឡូវនេះខ្ញុំមកលាងធូរធំធេតទូបន្លែធម្មជាតិក៏ត្រូវថាមានកលីដីដែរបងប្អូនអាហ្នឹងវាអត់ជប់ទឹកទេណាបងប្អូនបើមានច្រះដោះបងប្អូនលឿនពេលដែលយើងកោះទៅយើងត្រូវការញ៉ាំវាឲ្យស្និទ្ធមាត់ណាអញ្ចឹងខ្លាចវាដោយផុកដោយអីបងប្អូនហើយគាត់ថាដោយសារខ្ញុំទៅរៀងអត់ប្រាប់គាត់មុនខ្ញុំអត់កម្រងបងប្អូនអញ្ចឹងទៅរកកន្លែងហ្នឹងវារៀងចិត្តប៉ុន្តែបានទូចពេលដែលគាត់ទៅខ្ញុំទៅវគ្គក្រោយគាត់ថាឲ្យប្រាប់គាត់មុនគាត់នឹងទុកពេលនាំខ្ញុំទៅរក oyster កន្លែងធំឃើញច្រើនសប្បាយចិត្តណាចាំមើលអង្គុយកោះហ่ะអង្គុយកោះយូរតាមធម្មតាពួកគាត់ថាពេលដែលពួកគាត់ឃ្លានអីគាត់យកកូនកបាត់ទៅតាមមួយឬក៏បន្ថែមអីចឹងគាត់លឹបរគាត់ពេលខ្លះគាត់ដាក់ទឹកត្រីកោះកុងទៅតាមគាត់កោះភ្លាមញ៉ាំភ្លៀងចាមើលក្នុងវីដេអូឃើញបងប្អូនប្រទេសគេនៅជនជាតិគេគាត់ទៅសមុទ្រគាត់កោះ oyster ញ៉ាំភ្លាមហើយគាត់អត់មានដាក់ជាមួយខ្ទឹមបំពងដាក់ទឹកត្រីកោះកុងធំធេតអីដូចយើងទេតែមកពីនៅខ្ញុំគេត្រឡប់ហូបចឹងចាដល់ពេលត្រឡប់ហូបចឹងទៅតអញ្ចឹងបានខ្ញុំហ៊ានញ៉ាំបើថាខ្ញុំញ៉ាំឆៅដូចគេខ្ញុំមិនហ៊ានវិញតមានអីផ្ទាប់ហើយវិធីចិត្តក៏ចឹងដែរបងប្អូនបើយើងចិត្តវាស្ដើងក្រាស់អត់ស្មើដៃគ្នាពេលដែលយើងពងទៅវាមានអាខ្លះវាស្រួយអាខ្លះវាស្ទើរស្រួយអញ្ចឹងណាខ្លាញ់ប្រើច្រើនល្មមដែរបងប្អូនវាស្រួយបំពងខ្ញុំទុកខ្លាញ់ឲ្យក្តៅខ្ញុំងាកមកធ្វើជាមួយនឹងខ្ទឹមក្រហមដាក់ម្សៅក្លុកពេលដែលខ្លាញ់យើងក្តៅហើយចាំយើងដាក់បងប្អូនកុំឲ្យវារីកហើយយើងច្រឡំវាកុំដាក់ច្រើនពេកវាពិបាកវិញយើងដាក់មុំវាស្រួយបងយើងអាសាកោវាបងប្អូនតែយើងអត់កោទេវាស្រួយអត់សប់ទេហើយតែវាឡើងក្រហមល្មមគឺយើងត្រូវលើកហើយពេលដែលយើងលើកហ្នឹងវាអត់តន់ស្រួយទេពេលវាត្រជាក់ល្មមគឺវាឡើងស្រួយខ្លួនឯងឥឡូវនេះខ្ញុំបានក្រហមល្មមខ្ញុំដួសវាចេញសាច់ទូចបងប្អូនហើយសាច់នេះយើងប្រៃទៀតខ្ញុំរៀបវាដាក់នៅក្នុងកធន់យើងបែបនេះវាចាក់តកកចូលដើម្បីឲ្យវាត្រជាក់ខ្លាំងទើបខ្ញុំញ៉ាំវាបងប្អូនតែខ្ញុំអត់ទាន់ដែរសាករសជាតិ oyster មួយប្រភេទនេះដែរចាបើ oyster ទៅដោះគោសាច់វាពណ៌សហើយវាសាច់ក្រាស់ច្រើនអញ្ចឹងណាបងប្អូនឥឡូវនេះខ្ញុំទុកឲ្យវាត្រជាក់សិនណាបងប្អូនឥឡូវនេះខ្ញុំងាកទៅធ្វើទឹកត្រីបុកវិញ
គ្រឿងក្រៅ oyster នេះខ្ញុំបានរួចរាល់ហើយហើយឥឡូវនេះចូលរួមភ្លក់ជាមួយនឹងខ្ញុំសម្រាប់ oyster គឺខ្ញុំកប់តកកឡើងច្រើនដែរបងប្អូនចាឥឡូវកាយយកមកញ៉ាំមួយចាសាច់តិចតិចអត់សូវមានសាច់ទេបងប្អូនហើយនេះមិនមែន oyster ទៅដោះគោទេមើលទៅចាoyster គេមាន oyster ច្រើនប្រភេទចឹងណាគ្រាន់ថាញ៉ាំបានដូចគ្នាគ្រាន់តែសាច់វាអត់ដូចគ្នាចាមុនដំបូងគឺខ្ញុំត្រូវដាក់ព្រួយធំធេតហើយចាទឹកត្រីកោះកុងតមកទៀតយើងត្រូវដាក់ខ្ទឹមបំពងចេះមកអើយតំណងណាឥឡូវយើងជោគវាដាក់មាត់ឆ្ងាញ់បងប្អូនឆ្ងាញ់ចាចាឆ្ងាញ់ខ្លាំងណាស់សាច់គេយើងប្រៃប្រៃចាឆ្ងាញ់អត់អីហងអាយ៉ាណោខ្ញុំដាក់ចូលក្នុងនេះហ្មងបងប្អូនហើយខ្ញុំដួសដាក់ជាមួយនឹងចេះចាព្រួយធំធេតធម្មជាតិខ្ចីល្អឆ្ងាញ់មកអីបងប្អូនចាខាងសាច់វាតិចតិចក្លិន oyster ជួយ oyster ដូចគ្នាអានេះនិយាយពីសម្បកឡើងធំគាត់ថាបានសាច់ធំហើយបងប្អូនបន្តិចមួយប៉ុន្តែក្លិន oyster យើងឡើងឈ្ងុយចង់ឈ្ងុយជាង oyster ទៅដោះគោទៀតប៉ុន្តែសាច់វាតិចឆ្ងាញ់តែចូលចិត្តឆ្ងាញ់ហើយដាក់ចុះសិនហើយថែមព្រួយធំធេតនិយាយពីបេះពីផ្ទះខ្លួនឯងនឹងខ្ចីលហកញ៉ាំទៅស្នឹកមាត់ខ្ញុំញ៉ាំពី3ទៀតឆ្ងាញ់បងប្អូនថែមចឹងខ្ញុំដាក់ជាមួយនេះសំនឹងខ្ទឹមពងយើងផ្អែមទៀតគឺចិត្តខ្ទឹមពងយើងពេលដែលយើងពងខ្លួនឯងយើងផ្អែមស្រួយកាន់តែឆ្ងាញ់បងប្អូន